បាទស្រីបងប្អូនហ្នឹងហើយនេះ ធ្វើទៀតហើយធ្វើទៀតនឹងធ្វើអីគេទេនេះមុនត្រង់ដាក់ជ្រូកឥឡូវឆ្នៃថ្ងៃនេះជាងអត់បានមកគាត់ធ្វើបានតែមួយថ្ងៃសម្រាប់សម្រាប់ បងប្អូនមានឆ្ងល់ត្រង់គេអត់នេះត្រង់ដាក់គេអត់ត្រង់នេះគឺជាត្រង់ដាក់កដុលដុលប្រែងយើងណាដុលយើង គីឡូដុលខ្លាំងគីឡូលក់ណាធ្វើឲ្យ10បន្ទប់ជាង10អាងសម្រាប់ដាក់មេពូជ ក្នុងមួយអាងហ្នឹងខ្ញុំដាក់បានមេ2បា1សម្រាប់ប្រកាសពូជហើយយើងចែកជាប្រឡោះប្រឡោះប្រឡោះវាទៅមកប្រឡោះ8ទឹកនេះ8 8ទឹកទៀតមក អញ្ចឹងអឺតាមពិតវារបរនេះក៏ជាការចិញ្ចឹមបន្ថែមចិញ្ចឹមបន្ថែមរបស់ខ្ញុំទេខ្ញុំមិនបាន បានអត់បានបុកដោតទៅលើវាមួយទេខ្ញុំមានរបរខ្ញុំផ្សេងអញ្ចឹង តែអ្វីដែលធ្វើនេះគឺដើម្បីកុំឲ្យយើងខ្សោយពេលវេលាទៅនេះទៅនេះច្រើនយើងវាអត់ល្អអញ្ចឹងឆ្លៀតពេលទៅនេះខ្ញុំវាទៅព្រោះសត្វហ្នឹងវាអត់លំបាកដែរដាក់ចំណីចោលទៅដាក់ទឹកវាទៅ ហើយវាមិនសូវជាពិបាកមើលថែដូចសត្វផ្សេងទេប៉ុន្តែសត្វទៀតឲ្យក៏យើងត្រូវការមើលថែវាដែរយើងមិនប្រឡែងដៃចោលចំលែងដៃចោលទេហើយរោងសរងដាក់ជ្រូកដាក់អី យើងចំចង់បានតែយើងមើលថែវាដែរតែយើងចាំប្រឡែងចោលគឺចប់ហើយលែងដៃចោលចប់ នេះជាជ្រូកជ្រូកកដុលកាត់ព្រៃតែខ្ញុំចាំអញ្ចឹងហ្នឹង ថ្ងៃនេះមាត់ជុលពូជមាត់ជុលស្អីក៏មានដែរតែខ្ញុំ ស្អីខ្ញុំចាំដែរអូតែបានលុយបងចាំអត់បានលុយអត់ចាំទេមានទីកបាឃីង មានកងានតែងានលក់អស់លក់អស់ច្រើនណាស់ អូយដាស់សាយ នេះសរងជ្រូកខ្ញុំរងចាំជ្រូកកដុលកាត់ព្រៃអានេះជ្រូកកដុលទៅដាក់មកពីព្រឹកទេដាក់មក20ក្បាលបច្ចុប្បន្នខ្ញុំទិញលក់បងប្អូនមានជ្រូកកដុលអាចតាក់ទងខ្ញុំបានខ្ញុំទិញក៏ទិញលក់ក៏លក់ ព្រោះនេះពួកកដុលកាត់ព្រៃមានព្រៃសុទ្ធទៀតនេះពួកកដុលកាត់ព្រៃទៀតអស់ទេពួកហ្នឹងស៊ីចំណីអត់ដូចជ្រូកសាច់ទេបងប្អូនស៊ីចំណីមកតិចតិចទេអត់ស៊ីច្រើនដូចពួកជ្រូកសាច់ទេយើងអត់សូវចោះចំណីថ្លៃចំណីថ្លៃអីទេ នេះទៀតឈប់ទៀតនេះផ្លេចប្រាប់អានេះមិញ 10បាល់ហើយមួយអាខាងនោះ10បាល់ហើយ20ក្បាលដាក់អង្គព្រឹកមិញចូលថ្មីសម្រាប់ត្រៀមមួយ40ក្បាលតែអត់ទាន់គ្រប់ទេយើងកំពុងឲ្យគេរកបន្ថែម20 ពួកនេះក៏អស់ដែរគេយកអស់ហើយ6ក្បាល នេះបាកូនបាពីរនេះសម្រាប់បងប្អូនចង់បានអាចតាក់ទងបានតម្លៃឲ្យធូរធូរអានោះ17គីឡូអានេះ24គីឡូហើយណាច់មេនេះគឺលក់ទេមេនេះផើមហើយយើងទុកមួយដាក់បាលើកទី2កូនលើកទី2អានេះបាហៃណាំបងប្អូនមានតម្រូវការចង់បានបាហៃណាំបងប្អូនអាចទិញវាបាន ស្អាតតែខ្ញុំលក់គូវាបានហើយសល់ឈ្មោះមួយដឹងទុកវាទៅអីហើយចំណែកមេនេះមេចាស់ខ្ញុំបានថតពីសិលមិញហើយមេនេះ5 6ឆ្នាំហើយកូនយុមិញបានអត់ដឹងខ្លួនទេអត់ដឹងទៅពីកូនទេងើបពីដេកមកយើងមកឈូននោមអីឡើងមើលសัตว์មើលកូនហើយបាទបាន11ក្បាលប៉ុន្តែមិនដឹងញីហ្មងឈ្មោះហ្មងតើមកចូលមើល ហើយឃើញថាអត់មានកិនកូនកាន់អីងាប់ទេឃើញកូនវាតូចតូចតែសុខភាពល្អស្មើគ្នាធេងវាសារវាកូនច្រើនវាតូចណាដល់ពេលវាត្រូវទឹកដោះ3 4 5ថ្ងៃវាចាប់ដើមរងរងចាប់ដើមធំហើយសារតែវាកូនច្រើនវាអត់អត់ធំហ្មងទេអត់បានកូនធំទេអញ្ចឹងបងប្អូនមានតម្រូវការទិញចង់ទិញជ្រូកផ្ដល់កាត់ព្រៃជ្រូកព្រៃហ្នឹងបងប្អូនអាចតាក់ទងខ្ញុំបានឬក៏បងប្អូនត្រូវការលក់ បងត្រូវការលក់វិញបងទាក់ទងខ្ញុំបានដូចគ្នាតាម Telegram ដែលខ្ញុំដាក់នៅ description ហ្នឹងចឹងអត់មានអីទេប៉ុណ្ណឹងអរគុណច្រើនបងប្អូន។